ប្រទេសពួកយើងទាំងអស់គ្នាសូមធ្វើការថ្កោលទោសដាច់អហង្ការចំពោះរដ្ឋាភិបាលក្រុងភ្នំពេញដែលបានរំលោភបំពានលើសិទ្ធិសេរីភាពហើយនឹងចាប់បងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសសកម្មជនរបស់មេដាធម្មជាតិយើងខ្ញុំទាំងអស់គ្នាដែលនៅក្រៅប្រទេសសូមអំពាវនាវឲ្យរដ្ឋាភិបាលក្រុងភ្នំពេញបោះលែងពួកគេឲ្យមានសេរីភាពមួយដោយឥតលក្ខខណ្ឌបោះលែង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 សូមរបបក្រុងភ្នំពេញដោះលែងសកម្មជនផ្នែកនយោបាយនិងកម្មជនកម្មជនមេដាធម្មជាតិឲ្យមានសិទ្ធិសេរីភាពវិញWe urge the international community, we condemn it to the UN European Union Human Rights Watch and Amnesty International underscore global concern for justice and protection of human rights and environment in Cambodia. Free, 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 freedom, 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 free, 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 Cambodia, free, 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 Cambodia, free, free, all political prisoner, free, free, all political prisoner, free, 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 all youth mother nature, free, free, all youth mother nature.បាទសូមអរគុណបាទសូមជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាអរគុណអ្នកខ្ញុំជាកូនខ្មែរមួយរូបក៏ដូចជាយុវជនខ្មែរមួយរូបបាទគឺមិនគ្រប់គ្រងក៏ដូចជាមិនពេញចិត្តទៅលើតុលាការដែលបានចេញសេចក្តីសម្រេចកាត់ទោសយុវជនចលនាមេដាធម្មជាតិទាំង5នាក់ឲ្យជាប់ពន្ធនាគារឡើយបាទយើងដឹងហើយថាយុវជនទាំង5នាក់នោះគឺគាត់លះបង់ពេលវេលាលះបង់ដើម្បីសុខតខ្លួនដើម្បីមកធ្វើការសង្គមដូចជាការពីបរិស្ថានការពីធនធានធម្មជាតិដែលជាសម្បត្តិរួមក៏ដូចជាសម្បត្តិជាតិទាំងមូលផងដែរបាទហេតុអ្វីក៏តឡាការត្រូវកាត់ទោសពួកគាត់ឲ្យជាប់ពន្ធនាគារទៅវិញបាទក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបសូមស្នើសុំទៅដល់តឡាការទីក្រុងភ្នំពេញសូមមេត្តាដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញដោយអត់មានលក្ខខណ្ឌបើសិនជាបងប្អូនយល់ឃើញថាតឡាការធ្វើនេះមិនត្រឹមត្រូវសូមបងប្អូនជួយធ្វើវីដេអូដើម្បីបដិសេធជាមួយនឹងតឡាការហើយស្នើសុំឲ្យតឡាការដោះលែងយុវជនទាំង5នាក់ឲ្យមានសេរីភាពឡើងវិញដើម្បីឲ្យពួកគាត់បានបន្តធ្វើការងារសង្គមជួយដល់ប្រជាជាតិយើងបន្តទៅទៀតបាទសូមអរគុណសូមជម្រាបលាចូលរួមធ្វើនិងចែករំលែកវីដេអូនេះទាំងអស់គ្នាសូមអរគុណ